I'm from OSD សិល្បៈនៃគំនិតឆ្នៃប្រឌិតល្អគ្មានពីរខ្ញុំបង្កើតក្តីស្រមៃហើយឆ្នៃចេញជារូបរាងហើយវាបង្កប់នៅអត្តន័យហាក់បីដូចជាបទចម្រៀងបើសិនជាអ្នកមិនដឹងឈប់សិនចាំខ្ញុំពន្យល់ស្នាមសាក់ពន្លិចចេញនៅពន្លឺដែលពេញដោយអតិពលក៏វាស៊ីសងលើទឹកដៃនិងបោះពីសាប់ដោយខ្ញុំក៏ That's me OSD Yudy គុណភាពនឹងឡៃមិនឲ្យតោះឆាIf you want a tattoo, come and get it, babe. If you want a tattoo, come on, SD way. If you want it, come and get it. If you want it.Trust me, you